សូមជម្រាបសួរបងប្អូនដែលតាមដានវីដេអូនៅក្នុងបណ្ដាញ YouTube ទាំងអស់ជាក្រីនិករលឹកបាទថ្ងៃនេះយើងខ្ញុំសូមធ្វើការបង្ហាញសារជាថ្មីម្ដងទៀតនៅក្នុងកម្មវិធី Microsoft Word ដដែលបាទជាមួយនឹងកម្មវិធី Microsoft Word នេះខ្ញុំនឹងបង្ហាញអំពីចំណុចនៃការប្រើ mail merge បាទ mail merge នេះគឺធ្វើឡើងដើម្បីងាយស្រួលដល់បងប្អូនដែលចង់ធ្វើការ print បាទធ្វើការបោះពុម្ពឈ្មោះនៅលើខ្នងស្រោមសម្បត្តិអីនោះអញ្ចឹងបង្កើននូវភាពងាយស្រួលយើងពុំចាំបាច់ធ្វើការវាយបញ្ចូលម្ដងមួយម្ដងមួយទេ mail merge នេះ mail merge អាចធ្វើឲ្យយើងធ្វើការបោះពុម្ពចេញមកឈ្មោះទាំង100ទាំង50នោះវានឹងចេញមកទៅតាមទម្រង់ដែលយើងត្រូវការតែយើងចង់បានបាទប៉ុន្តែមុននឹងយើងធ្វើការ print ឬក៏បោះពុម្ពយើងចេញមកនេះធម្មតាទី1គឺយើងត្រូវតែមានទិន្នន័យផងយើងបាទយើងជំហានដំបូងយើងធ្វើការបង្កើត main document ជាមុនសិនបាទ main document គឺមានដូចជាទម្រង់នៃការប្រើជាលក្ខណៈស្រោមសម្បត្តិបាទដូចខ្ញុំមានធ្វើការបង្ហាញទី1គឺយើងធ្វើទម្រង់ជាលក្ខណៈស្រោមសម្បត្តិឲ្យហើយដើម្បី print ទៅឈ្មោះនោះរត់ទៅលើការខ្នងសម្បត្តិបាទតបមកជំហាននៅក្នុងជំហានទី1ដដែលចំណុចទី2គឺយើងបង្កើត data source បាទបង្កើត data source ក្រោយមកបានយើងធ្វើការបញ្ចូល main document ជាមួយនឹង data source អញ្ចឹងអានេះគឺជាបាទគឺជា main document មួយដែលខ្ញុំបានបង្កើតសម្រាប់យើងធ្វើការ print នៅក្នុងស្រោមសម្បត្តិអីយើងជៀសវាងនៅក្នុងការសរសេរឈ្មោះម្ដងមួយម្ដងមួយណាបាទសូមយើងធ្វើការបង្កើតទៅតាមទម្រង់ mail merge អញ្ចឹងទី1យើងបង្កើតតែ main document ហ្នឹងហើយក្រោយមកបាទយើងបង្កើតទៅក្នុងមួយទៀតគេហៅថា data source data source នេះគឺយើងមានឈ្មោះជាច្រើនចំពោះឈ្មោះទាំងអស់នេះគឺយើងតម្រូវសម្រាប់ឲ្យទៅនៅលើខ្នងសម្បត្តិអញ្ចឹងយើងសរសេរឈ្មោះឲ្យហើយបាទរៀបចំទម្រង់នៃឈ្មោះនឹងឲ្យរួចរាល់ហើយបានយើងចាប់ផ្ដើមធ្វើការបើកលើ main document ផងយើងចេញមកបាទចប់ជំហានទី1គឺខ្ញុំសូមធ្វើការបង្ហាញសម្រាប់ជំហានទី2នៅក្នុងជំហានទី2យើងធ្វើការចុចទៅលើពាក្យថា mailing tab ចុចទៅលើ mailing tab បានយើងយកមកចុចទៅលើ start mail merge start mail merge ហើយយើងយកពាក្យថា step by step mail merge wizard តបមកបន្ទាប់ពីយើងបានចុចទៅលើពាក្យថា step by step mail merge ហើយនោះវានឹងបង្ហាញនៅផ្នែកខាងស្ដាំនេះមកឲ្យយើងបាទនៅផ្នែកខាងស្ដាំសូមធ្វើការចុចទៅលើពាក្យថា
បាទពាក្យថា write your letter ប៉ុន្តែសូមមុននឹងចុចទៅលើ write your letter សូមមកយើងធ្វើការយក cursor ផងយើងមកដាក់នៅក្នុងប្រអប់សម្រាប់ឲ្យឈ្មោះនឹងចេញមកនៅក្នុងប្រអប់នេះសិនណាក្រោយមកបាទក្រោយមកគឺយើងចុចទៅលើពាក្យថា write your letter ចុចទៅលើ write your letter ហើយសូមបងប្អូនមកចុចទៅលើពាក្យនេះមួយទៀតគឺ more item បាទចុចទៅលើ more item ហើយយើងបន្តទៅរកមើលទីតាំងដែលយើងត្រូវការទុកសម្រាប់ឯកសារហ្នឹងអញ្ចឹងកន្លែងនេះគឺខ្ញុំ select ទៅលើ file ដែលមានឈ្មោះជាភាសាអង់គ្លេសបើសិនយើងចង់បានជាភាសាខ្មែរ select ទៅលើ Khmer name បើសិនយើងចង់បានឈ្មោះជាភាសាអង់គ្លេស select ទៅលើ English name អានេះអាស្រ័យលើយើងធ្វើការបង្កើតទេបើសិនជាយើងធ្វើការបង្កើតជាទម្រង់អក្សរខ្មែរយើងចង់បានខ្មែរយើងយកខ្មែរមកដើម្បីឲ្យវាបង្ហាញនៅខាងក្រោមកន្លែងនេះបាទអញ្ចឹងបើសិនជាយើងចង់បានខ្មែរយើង select ទៅលើខ្មែរតបមកខ្ញុំចុចទៅលើ insert insert ហើយខ្ញុំ close បាទ close ហើយខ្ញុំយកមកយកមកចុចទៅលើពាក្យថាកន្លែង preview your letter បាទចុចទៅលើ preview your letter នោះវានឹងចេញឈ្មោះជាលក្ខណៈត្រឹមត្រូវឲ្យយើងអញ្ចឹងចាប់ពីឈ្មោះទី1ទី2ទី3វានឹងចេញហោហែមកឲ្យយើងបាទដើម្បីឲ្យដឹងថាឈ្មោះទី1ឈ្មោះអីទី2ឈ្មោះអីយើងអាចយកមកចុចនៅកន្លែងនេះបាទចុចនេះមកចេញឈ្មោះទី2នេះទី3ទី4អញ្ចឹងហោហែអញ្ចឹងមកបាទនេះឈ្មោះទី5ទី6បាទអញ្ចឹងនេះយើងបែកមកវិញបាទមកដល់ឈ្មោះទី1វិញបាទនេះគឺជាឈ្មោះទី1វិញបាទនៅពេលដែលវាបង្ហាញទៅតាមទម្រង់នៃឈ្មោះនេះហើយដែលបាទបងប្អូនបានឃើញនៅពេលបង្ហាញទៅតាមចម្រងនៃឈ្មោះរួចរាល់ហើយយើងចង់ធ្វើការបោះពុម្ពចេញបន្ទាប់មកយើងចុចទៅលើពាក្យថា complete the merge បាទ complete the merge ហើយដើម្បីបោះពុម្ពគឺយើងចុចទៅលើពាក្យថា print បាទកន្លែងនេះនៅពេលដែលយើងចុចទៅលើ print វាចេញប្រអប់មួយចេញមកឲ្យគេហៅថា merge to printer នៅក្នុង merge to printer វាមាន print record វាមាន3ចំណុចបាទអញ្ចឹងចំណុចទី1គេថា all បើសិនជាយើងចង់ធ្វើការ print ឈ្មោះហ្នឹងទាំងអស់គឺយើងអាចគ្រីសទៅលើពាក្យថា all នេះបាទហើយបើសិនជាយើងចង់ print ទៅតាមចំណុចទី1ទី1បាទយើងអាចមកចុចទៅលើ current record នៅក្នុង current record យើងអាចវាយទៅលើចំណុចនៃការប្រើប្រាស់បាទ current record បានន័យថាសម្រាប់បោះពុម្ពតែ record ដែលយើងកំពុងស្ថិតនៅតែប៉ុណ្ណោះបានន័យថាឈ្មោះនឹងមួយណាសម្រាប់ print ទៅលើឈ្មោះតែនឹងមួយទេគឺយើងអាចចុចទៅលើ record បាទ current record នេះហើយបើសិនជាយើងចុចទៅលើ from to អញ្ចឹងចុចទៅលើ from to បានន័យថា from នេះបានន័យថាសម្រាប់កំណត់លេខរៀងចាប់ដើមនៃ record ដែលត្រូវបោះពុម្ពធូនេះបានន័យថាសម្រាប់កំណត់លេខរៀងបញ្ចប់នៃ record ដែលត្រូវបោះពុម្ពអញ្ចឹងអានេះបានន័យថាយើងចង់ print ពីលេខរៀងទីប្រមាណទៅទី1រហូតដល់ទី15យើងអាចវាយបាទយើងអាចវាយចូលទី1បាទដូចយើងដូរជាភាសាអង់គ្លេសទៅបាទទី1រហូតមកដល់ទី15យើងវាយ15ចូលក្រោយមកយើងចុចទៅលើ OK បាទនៅពេលដែលយើងចុចទៅលើ OK នោះវានឹងធ្វើការ print ស្រោមសម្បត្តិ
ប៉ុនយើងចេញឈ្មោះហ្នឹងទៅនៅលើស្រោមសម្បត្តិហើយបាទអញ្ចឹងកន្លែងនេះខ្ញុំមិនបានចុចអូខេទេដោយសារតែបើសិនខ្ញុំចុចនោះឈ្មោះទាំងអស់នេះវានឹងរត់ទៅលើចូល printer បាទអញ្ចឹងគាត់ថាបើសិនជាបងប្អូនធ្វើការបោះពុំចេញមកយើងចុចទៅលើអូខេទៅបាទនៅកន្លែងនេះបាទនេះគឺជាទម្រង់នៃការធ្វើ mail merge បង្កើននូវភាពងាយស្រួលហើយលឿនបាទលឿននៅក្នុងការបោះពុំឈ្មោះទៅលើស្រោមសម្បត្តិផងយើងបងប្អូនអាចធ្វើទៅតាមទម្រង់បែបនេះបង្កើននូវភាពងាយស្រួលនៅក្នុងការប្រើសម្រាប់យើងព្រមឈ្មោះបាទនេះជាចំណុចនៃការបង្កើតភាពងាយស្រួលមួយបាទសូមលោកកោអរគុណច្រើនទៅលើការតាមដាននៅក្នុងការបង្ហាញអំពីចំណុច mail merge នេះបាទសូមអរគុណបាទសូមជម្រាបលា